តើបងប្អូនធ្លាប់ដែរទេពេលដាច់ភ្លើងម្ដងម្ដងពិបាករក power bank ដែលមានរន្ធសម្រាប់ដោត router កង្ហារពពុះភ្លើងឬកុំព្យូទ័រយួរដៃដែលមានរន្ធ DC ដែរទេអឺហ្នឹងហើយបាទថ្ងៃនេះខ្ញុំមានដំណោះស្រាយពិសេសមួយមកណែនាំនេះគឺជាខ្សែបំផ្លែងថាមពលវៃឆ្លាតពី USB-C ទៅ DC កម្លាំងខ្លាំងរហូតដល់140វ៉ាត់គ្រប់គ្រងចរន្តអគ្គិសនីដល់5អាំពែខ្លាំងល្មមសម្រាប់សាកកុំព្យូទ័រយួរដៃ monitor router ឬកាមេរ៉ាសុវត្ថិភាពបានយ៉ាងស្រួលតែម្ដងណាអ្វីដែលពិសេសនោះគឺខ្សែនេះមានអេក្រង់ LED បង្ហាញលេខច្បាស់ច្បាស់និងមានប៊ូតុងសម្រាប់កំណត់តង់ស្យុងឲ្យត្រូវនឹងឧបករណ៍របស់អ្នកចាប់ពី5 V 9 V 12 V 15 V 20 V រហូតដល់28 V ទៀតផងបាទអឺមិនបាច់បារម្ភរឿងសុវត្ថិភាពទេព្រោះវាមានប្រព័ន្ធចាក់សោស្វ័យប្រវត្តិក្នុងរយៈពេល8វិនាទីដើម្បីការពារការច្រឡំប្ដូរភ្លើងបើចង់ដោះសោគ្រាន់តែចុចប៊ូតុងពីរដងជាប់គ្នាជាការស្រេចថែមទាំងមានប្រព័ន្ធការពារការឡើងកម្ដៅនិងឆ្លងចរន្តពេញលេញទៀតសម្រាប់បងប្អូនដែលចាប់អារម្មណ៍អាចរកទិញបាននៅ Daravi Store យើងខ្ញុំមានសេវាដឹកជញ្ជូនលឿនរហ័សដល់ទៅ25ខេត្តក្រុងទៀតផងផលិតផលមាននៅក្នុងស្តុកស្រាប់មិនបាច់រងចាំយូរទេបាទអាចតាក់ទងមកឥឡូវនេះបានណាបាទសូមអរគុណ។